កងថាអត់បញ្ហា តើចូលទាត់អើយជើង ខូចជើងបាត់ ឆៃចង់ផ្ដាច់ហើយ បើវិឆៃចង់ទាត់ជើងក្រោមនឹងផ្ដាច់តែម្ដង ចាំមើលសបកកង់គេមុំប៉ុណ្ណា ឆក់បានម្ដាយ ទាត់មួយជើង ចាប់ជើងជាប់ផ្ទះ ផ្ដួលបាត់ លាបប្រឹតកោសនិងម៉ាសាប្រេងកូឡារ៉ាម៉ាឌីកា។ រ៉ាម៉ាឌីកាជួយព្យាបាលការរលាកភ្លើង រលាកទឹកក្តៅ រលាកស៊ីម៉ាំងម៉ូតូ របួសកមុត ថ្លោះក្រិច ហើមជាំ សត្វល្អិត ឃ្មុំតិច ក្អែប ស្រមោចមូខាំ និងឈឺធ្មេញ។ ប្រេងកូឡារ៉ាម៉ាឌីកា ប្រសិទ្ធភាពលើសពីប្រេងកូឡាធម្មតា។ រ៉ាម៉ាឌីកាគប្បីគួរមានប្រើប្រាស់គ្រប់ក្រុមគ្រួសារ មានរ៉ាម៉ាឌីកាមួយខ្នងនៅក្នុងផ្ទះ ដូចជាមានគ្រូពេទ្យប្រចាំគ្រួសារ។ រ៉ាម៉ាឌីកា បញ្ជាទិញឥឡូវនេះតាមរយៈលេខទូរស័ព្ទ 012 98 11 25 015 98 11 25 និង088 898 11 25។ តោះ ឥឡូវនេះលោកស្រីអញ្ញាកណ្ដាលជាអ្នកបញ្ជាការប្រកួត បាទ លឿនលឿន អូ បាទ មួយជើងរបស់វិឆ័យ ទឹកជើងមកវិញរបស់បង្គោលក្រហម កីឡាករចិន។ បាទ អញ្ចឹងគឺបងប្អូនយើង បាទ ដាក់ថាគេដាក់សន្ទុសក្រិតណាស់ ពេលគេមកវិញកុំធ្វើស៊ីគេណា បាទ ដល់ទៅទៀត បាទ មួយទៅមួយមក កាប់ជើងក្រោម ទុតជើងក្រោមរបស់បង្គោលក្រហម ទុតជើងក្រោមមកវិញ កណ្ដាប់ដៃមួយពីរ ទុតកាប់តឡាចរបស់សំឆៃ ញាក់មួយ បង្គោលខៀវ បង្គោលក្រហមញាក់ពីរដៃ អូ បាទ រហ័សល្អ បាទ សម្រាប់កីឡាករបាទចិន បាទ ចិន ទុតជើងក្រោមដូចគ្នា ម្នាក់មួយជើង ដើរចូលពីវិឆ័យ បាទ ភាគច្រើនកីឡាករយើងគឺចូលចិត្តដើរចូលវាយណែ ទុតទៅទាត់មក ចេញដៃរបស់បង្គោលក្រហម ធាក់មួយរបស់វិឆ័យ បោះជង្គង់ហោះរបស់វិឆ័យ ស្អាត ណែ កណ្ដាប់ដៃទៅមករវងប្រច័ន ណែ ចូលកណ្ដាប់ដៃ ប៉ាត់ប៉ាត់ ឆក់មួយ កាប់ជើងក្រោមមួយទៀត វិឆ័យចង់ផ្ដួល ចង់កាប់គល់រំលំដើមឬក៏មិន ទុតកាប់ជើងក្រោមរបស់វិឆ័យ បាទ រៀងរើរបស់បង្គោលខៀវក្រហមនេះល្អណាស់ បាទ សាច់ក៏សាច់ ម៉ាន់ក៏ម៉ាន់ ទុតមកកណ្ដាប់ដៃមួយពីរ វិឆ័យទាត់មួយជើងទៀតរបស់បង្គោលក្រហម វិឆ័យដាក់ដៃឲ្យស្រួលផង បិទឲ្យស្រួលផង ទៅទៀតហើយ ទាត់មួយជើង បោះជង្គង់ហោះ អូយ បាទ ឃើញជង្គង់ហោះនេះ នឹកឃើញដល់គូហ៊ុនកងហើយ គូចុងក្រោយគូហ៊ុនកងប្រើជង្គង់ហោះនេះផ្ដួលនាយឆាន ឥឡូវបង្គោលក្រហមនេះ ជង្គង់ហោះតែចេញកណ្ដាប់ដៃទេ ត្រាក់មួយកាត់របស់វិឆ័យ តែចូល ទាត់ជើងក្រោមរបស់វិឆ័យ ទាត់ជើងក្រោមទៀតរបស់វិឆ័យ ទាត់សងមកវិញ ទាត់ខលើរបស់វិឆ័យ ចូលថក់កណ្ដាប់ដៃបានមួយពីររបស់បង្គោលក្រហម ទាត់ទៅទាត់មក អអ្នកណាចេញមុន ទាត់មួយជើង ជើងក្រោមរបស់ក្រហម ទាត់សងមកវិញរបស់បង្គោលខៀវ កណ្ដាប់ដៃមួយពីរ ដើរចូល បោះជង្គង់វែងមួយរបស់វិឆ័យ ត្រាក់ទល់មួយរបស់វិឆ័យ ចេញកណ្ដាប់ដៃអត់ដល់ទេពីបង្គោលក្រហម វិឆ័យទាត់ជើងក្រោមមួយរបស់បង្គោលខៀវ ឆក់ដៃតិចតិចបានពីពីរដៃពីវិឆ័យ ទាត់មួយជើងវែកផុតបាត់ហើយ ទះបានម្ដាយទៀតរបស់បង្គោលក្រហម ដាក់ចូល ទាត់ជើងក្រោមមួយ ធាក់ទល់ បាទ ជើងរបស់បង្គោលក្រហមឡើងជាំដុំហើយ បាទ ទាត់មួយជើងរបស់វិឆ័យ កណ្ដាប់ដៃចូលវិញមួយពីរ ពីរដៃទៀតរបស់បង្គោលក្រហម បោះជង្គង់វែងមួយដៃទៀតរបស់បង្គោលក្រហម ដើរចូល ទាត់មួយជើងពីវិឆ័យ បាទ ទះរបស់បង្គោលក្រហមវិញដែរ ឆក់មួយពីរ ទាត់ជើងក្រោមរបស់វិឆ័យ វិឆ័យចង់ផ្ដាច់ហើយ បាទ វិឆ័យចង់ទាត់ជើងក្រោមនឹងផ្ដាច់តែម្ដង ចាំមើលសបកកង់គេមុំប៉ុណ្ណា ឆក់បានម្ដាយ ទាត់មួយជើង ចាប់ជើងជាប់ផ្ទះ ផ្ដួលបាត់ លោកស្រីអញចាប់ជើងទាត់ចឹងបានដែរ បាទ អត់មានទេ គាត់មើលអត់ឃើញ គាត់មើលអត់ឃើញ បាទ ពេលខ្លះមើលអត់ឃើញដែរ ពេលខ្លះមើលអត់ឃើញដែរ បាទ។ ប្រេងកូឡារ៉ាម៉ាឌីកា។ រ៉ាម៉ាឌីកាព្យាបាលជំងឺចុកច្រឡកស្មា ឈឺក្បាលជង្គង់ ឈឺកជើង របួសក្រពើ និងក្តាមកាច់ដៃ។ ប្រេងកូឡារ៉ាម៉ាឌីកាចាំបាច់ត្រូវមានក្នុងក្រុមគ្រួសារ។ ទំនាក់ទំនងទិញតាមលេខទូរស័ព្ទ 012 98 11 25 015 98 11 25 និង088 898 11 25។ ឥឡូវនេះយើងរូបភាពចូលមកដល់ទៀតហើយ បាទ លោករីគី បាទ បាទ តោះមកទស្សនាការប្រកួតបន្តទៀត ទាត់មួយជើងរបស់បង្គោលក្រហម ចេញទេអត់ចេញ បាទ នៅស្រាលស្រាលនៅឡើយទេ ទឹកពីរឯងវិឆ័យ បាយទឹក3ទឹកឯណា ចូលដាក់បាច់កាត់ជើងក្រោមរបស់វិឆ័យវិញ 2 3 4ដៃរបស់បង្គោលក្រហម មួយបាយទឹកខ្ចី ទាត់ជើងក្រោមរបស់បង្គោលក្រហម ទាត់មកវិញរបស់វិឆ័យ ទាត់របស់បង្គោលក្រហម ឆក់ដៃរបស់វិឆ័យ វិឆ័យឆក់បានមួយដៃរបស់ក្រហម វិឆ័យចេញឲ្យច្រើនតិចមក វិឆ័យមួយជើងបង្គោលក្រហមឡើងជាំដុំប៉ុណ្ណាអី បោះមួយជង្គង់ថែមដៃទៀត នេះជង្គង់ហោះ បាទ ផុតចំហដួលបាត់ហើយ ងើបអត់ បាទ ងើបទេ អញឈ្នះ អូ អត់ទេ ងើបទៀត បានអត់ងើប ទាត់មួយជើងរបស់វិឆ័យចូលឆ្អឹងជំនី នេះទាត់ជើងមួយទៀត អោវិឆ័យជើងហើយ បង្គោលក្រហមជើងហើយ មិនវិឆ័យជើង បង្គោលក្រហមជើង បោះប្រយោគឲ្យវិឆ័យ ជាំខ្លាំង ជាំធំណាស់ បាទ តែអត់តទៅទេ ឆក់យកយកយក ឆក់បានម្ដាយរបស់វិឆ័យ វិឆ័យមួយពីររបស់បង្គោលក្រហមចូលបានម្ដាយទេ ធាក់ទល់មួយរបស់វិឆ័យ វិឆ័យ ទាត់ខ្វែងគ្នា បាទតម្រង់វាយវិឆ័យ kickboxing ប៉ុណ្ណេះស្អាតបាទ ទាត់ជើងក្រោមទាត់ទៅទាត់មកចូលដៃទាត់ជើងក្រោមទៀតវិឆ័យហ៎បាទអើយវិឆ័យអត់លោកស្រីញ៉ាំកណ្ដាលមិនដែរអូអត់អីរួចគ្នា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 អូអត់ផងមានតា អត់ទេគាត់ប្រាប់ទេ ប្រាប់តើ អត់តមានជាផ្លូវការទេ មានផ្លូវការមិនវិឆ័យមិនច្រឡំបោះកែងបាទពីរដៃ3ដៃរបស់បង្គោលក្រហមវិឆ័យ4ដៃ5ដៃបោះមកជង្គង់ អូបាទជើវាយបែបនោះអត់កើតទេគឺហាមចូលគេហៅជ្រុង ហើយជ្រុងបាទ បាទតែចូលជ្រុងគឺចប់ហើយ បាទចូលសំណុំរបស់គេ គឺ បាទ ការប្រកួត kickboxing តែគៀងចូលជ្រុងហើយវីវហើយបាទកិច្ចពិបាកកិច្ច វិឆ័យព្យាយាមទាត់ជើងដែរបាទ បាទបើនៅកណ្ដាលបែបនេះអត់អីស្រួលបាទយើងអាច មក បាទឆ្វេងស្ដាំ ផ្ទះបានម្ដាយរបស់វិឆ័យហើយវិឆ័យទៅទៀតឆក់ស្រាលមួយបោះជង្គង់វែងមួយញ៉ាច់បោះជង្គង់វែងមួយទៀតដល់ចាប់ជើងលោកលោកស្រី ញ៉ាកណ្ដាល លោកស្រី អឺ អូពេលខ្លះវាចឹងដែរពេលខ្លះវាចឹងដែរណាបងប្អូនយើង គាត់មើលអត់ឃើញទេ គាត់មើលអត់ឃើញមកធ្វើម៉េច ទៀតតោះ ធាក់មួយរបស់វិឆ័យធាក់មួយទៀតរបស់បង្គោលក្រហម វិឆ័យចាប់មួយវិញមិនមានអត់ វិឆ័យចាប់មួយវិញទៅ បាទ បាទជាមួយលោកស្រីញ៉ាកណ្ដាលមានអត់បាទទាត់មួយជើងកាត់ចូលចង់ជំនីពេញរបស់វិឆ័យទាត់ជើងក្រោមដូចគ្នាស្រាតទាត់អូយ បាទអត់ទួនលងភ្នំ រំលងបាត់មែនមកអត់មានតាក់កពូលភ្នំអីបន្តិចទាត់ជើងក្រោមរបស់បង្គោលក្រហមមួយដៃរបស់បង្គោលក្រហមវិឆ័យទាត់ជើងក្រោមរបស់ក្រហមបោះវិញមកវិឆ័យបោះជង្គង់អត់ដល់ទេធាក់ ហើយ បាទចប់ទឹកទី2លើវិឆ័យទាត់ទៅយើងមកតាក់កពូលភ្នំកីឡាករបង្គោលក្រហមថាអត់បញ្ហាដើរចូលទាត់កអើយជើង ខូចជើងបាត់អើយ ប្រេងកូឡារ៉ាម៉ាឌីកាប្រសិទ្ធភាពពូកែសាសិតប្រេងកូឡារ៉ាម៉ាឌីកាកបនឹងជំងឺជាច្រើនដូចជាឈឺក្បាលវិលមុខរយកញ្ចឹងកឈឺចង្កេះចុកពោះជាដើមប្រេងកូឡារ៉ាម៉ាឌីកាចាំបាច់ត្រូវមានក្នុងក្រុមគ្រួសារទំនាក់ទំនងទិញតាមលេខទូរស័ព្ទ012 98 1125 015 98 1125និង088 898 1125 បាទនេះលោកគេ ឥឡូវយើងទៅទៀតហើយចាំមើលថាវិឆ័យមានអីប្លែកអីចាហា ណា អ្នកគ្រូ ហាមចាប់ជើងធាត់បាទ គ្រូពីរដងអត់ថាអីឲ្យគេអត់ថាអីឲ្យខ្លួនឯងទេដល់ពេលគេថាឲ្យខូចហ៎តទៅទៀតតលឿនលឿនអូវិឆ័យជឿជឿ កន្លែងហ្នឹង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  វិឆ័យ អឺ មួយពីរវិញពីបង្គោលក្រហមវិឆ័យ អត់ទៅទៀត វិឆ័យទាត់ជើងហើយ បាទកន្លែងហ្នឹងដែរតែ5ជើងទៀតទៅហើយ ចូលជើងជំនីមួយជើងវិញពីវិឆ័យទាត់ជើងអីចាវិឆ័យអើយវិឆ័យបោះជង្គង់ហោះមួយរបស់បង្គោលក្រហមវិឆ័យអត់វាយចឹងបានទេវិឆ័យធាក់មកទាត់ជើងក្រោមមកវិឆ័យបោះជង្គង់ហោះមួយធ្ងន់ប្លែងគេចេញប្លែងគេចេញបាទទៅទៀតកណ្ដាប់ដៃមួយពីរទាត់ជើងក្រោមរបស់វិឆ័យមួយទាត់ឆ្អឹងជំនីពីវិឆ័យកណ្ដាប់ដៃបោះជង្គង់ពីវិឆ័យចាប់ជាប់នៅធៀមចាក់ជង្គង់មួយអើមកទៀត ទៀត អត់អីទេ បាទ អត់អីទេគាត់មើលឃើញដែរឡើយហ្នឹងទាត់ជើងក្រោមមើលឃើញវិញអពីរដៃបីដៃអូកន្លះគាត់បាទបង្គោលក្រហមនេះលឿនណាស់ដៃគាត់ប៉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 ាត់ឆក់បានម្ដាយទៀតរបស់បង្គោលក្រហមផ្ទះក្បាលពោះមកម្ដាយពីវិឆ័យធ្ងន់បោះជង្គង់វែងមួយពីវិឆ័យបោះជង្គង់វែងមួយទៀតរបស់វិឆ័យម្ដាយផុតបោះជង្គង់ចូលវិញដំរីថ្វាយការក៏ចូលធាក់មួយទៀតរបស់បង្គោលក្រហមវិឆ័យព្យាយាមដេញទាត់ជើងក្រោមតិចមកទាត់មួយជើងចូលជើងជំនីមកដៃខាងលើវិញទាត់មួយជើងចូលជើងជំនីពីវិឆ័យទាត់មួយជើងទៀតទាត់ជើងក្រោមពីបង្គោលក្រហមវិឆ័យចូលដៃវិញចូលដៃទៅទៀតបោះជង្គង់វែងរបស់វិឆ័យវិឆ័យដៃចូលធាក់មួយចាប់ជើងហើយវាយកែងអត់បានទេហ៎វាយបន្តដាក់ចូលដាក់ចូលដាក់ចូលទាត់ចូលចង់ជំនីពេញចាប់ជើងអត់ឃើញអត់ឃើញទៀតអូអ្នកគ្រូលេងចឹងទាត់មួយជើងហើយចាប់ជើងខុសអីទាត់មួយជើងចូលអត់អីចូលមួយជើងទៀតជាប់រនាំងទាត់មួយជើងទៀតចូលធាក់មួយទៀត បាទ អូកូរម៉ាក់ចាត់លេងចូលខ្លួនបាទគាត់ប្រើអស់ស្និត បាទបងប្អូនយើងក៏បង MC ដែលគេវាយតាមទូតាមទឹកអត់ដឹងទេបងប្អូនអើយបាទខ្ញុំចេះអធិប្បាយបាទតាមទូអត់ចេះទេបាទអធិប្បាយចេះដាក់បន្ទូអត់ចេះទេបាទ ម៉េច បែកមាត់បាត់ហើយមើលទៅ មើលសិនទៅទៀតហើយទាត់ជើងក្រោមពីបង្គោលក្រហមលោកគ្រូឡុងវិបុលនៅលេងស្ងៀមឯខាងក្រោមនោះចូលកណ្ដាប់ដាច់បោះជង្គង់កាត់ទាត់មួយជើងផុតបាត់របស់បង្គោលក្រហមចប់ទឹក ទី3ហើយបាទ ចប់ទឹកទី3ហើយ បាទ វិញការប្រកាសលទ្ធផលគេឬក៏យើងអ្នកគ្រូអាជ្ញាកណ្ដាលអូបង្គោលក្រហមអញ្ចឹងកីឡាករចិនទទួលបានជ័យជំនះមួយវិញហើយ បាទសោកស្ដាយបាទសម្រាប់វិឆ័យ 4-1 4-1ហើយបាទ បាទ។